អាឡែស៊ីទំនិញថៃគ្រប់ប្រភេទកំពូលតារាចម្រៀងខេមរៈស្រីមុនបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដើម្បីលើកកម្ពស់ផលិតផលខ្មែរ។ ខណៈពេលដែលកំពូលតារាចម្រៀងខេមរៈស្រីមុនបានចេញមុខប្រកាសថាខ្លួនអាឡែស៊ីទំនិញថៃគ្រប់ប្រភេទថ្មីៗនេះ លោកក៏បានបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដែលបានសំងំធ្វើជាយូរមកហើយដើម្បីលើកកម្ពស់ផលិតផលខ្មែរ។ ការពិតអាជីវកម្មធ្វើគ្រាប់ស្វាយចន្ទីរបស់កំពូលតារាចម្រៀងខេមរៈស្រីមុនគឺបានដំណើរការជាយូរមកហើយ គ្រាន់តែមិនសូវផុសផុល ទើបតែថ្មីៗនេះលោកបញ្ចេញការងារនេះខ្លាំងតែម្ដង។ តាមរយៈសាររបស់កំពូលតារាចម្រៀងខេមរៈស្រីមុនដែលបានបង្ហោះកាលពីថ្មីៗនេះ លោកបានរៀបរាប់ថាដើម្បីលើកកម្ពស់ផលិតផលខ្មែរគ្រាប់ស្វាយចន្ទីខេមរៈស្រីមុននឹងផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសឆាប់ៗនេះ។ ស្របពេលដែលបង្ហាញពីអាជីវកម្មរបស់ខ្លួនជាសាធារណៈ កំពូលតារាចម្រៀងខេមរៈស្រីមុនបាននិយាយទៀតថា សម្រាប់ខ្ញុំទំនិញគ្រប់មុខនិងអាហាររបស់ថៃគ្រប់ប្រភេទខ្ញុំលេបលែងចូលហើយ ព្រោះខ្ញុំអាឡែស៊ីខ្លាំងណាស់។